ដែលបងប្អូនប្រិយមិត្តអរគុណថ្ងៃនេះខ្ញុំចង់បង្ហាញអំពីការបង្កើត channel ការ channel ឡាការស្វែងរក keyword បាទទីធម្មតាយើងអាចស្វែងរក keyword នៅក្នុង Google ដូចជាណាដូចជា keyword ដូចជា keyword នៅពេញដែរ keyword youtubeKeyword YouTube Tool បាទនេះ Keyword YouTube Tool Free ណាបាទសាកមើលបាទបន្តមកនេះបងប្អូនអរគ្នានៅខាងក្រោមនេះនៅកន្លែងទាំងនេះបាទកន្លែងនេះយើងចុចដើម្បីស្វែងរក Keyword នៅនេះគឺចំណុចមួយបាទបន្តបងប្អូនចុចលើហ្នឹងមកបាទនេះក៏ស្វែងរក Keyword ដោយមិនចាំបាច់ពេញអីច្រើនដូចkeyword ផ្សេងទេគឺងាយស្រួលមែនតើបាទ keyword នេះគឺងាយស្រួលមែនតើហើយយើងនៅកម្ពុជានេះវាមាននៅកម្ពុជាហើយនេះជាភាសាអង់គ្លេសបាទអញ្ចឹងបងប្អូននេះអាច search នៅតាមនេះមកតើលើសារលើខ្មែរ movie បាទហើយ search មកខ្មែរ movie ខ្ញុំជឿថាបងប្អូនអរគ្នាអាចដឹងច្រើនfile នេះវាប្រត់កើត search ក្នុង loading បាទអូយូរមែនតើអញ្ចឹងយើង search នៅកន្លែងទាំងនេះខ្មែរ movie នេះយើង search មកហើយនេះបងប្អូនយកមក copy all មកបើចង់ copy ទាំងអស់ណាបាទយកពាក្យថា copy all គឺមកទាំងអស់ហើយបាទនេះកំពុងដើរយឺតមែនតើបាទអ៊ីនធឺណិតឥឡូវនេះបងខ្ញុំគឺតែអាប់ឡូត20នាទីវាវែងណាស់ហើយខ្ញុំមិនជិះកាត់កអីគេកាត់តវីដេអូច្រើនទេបាទខ្ញុំថតខ្ញុំដាក់តែម្ដងអឺណាមិញអូស្វែងរកយូរហ៎បាទយូរអញ្ចឹងបងប្អូនពេលដែលស្វែងរកពាក្យសេខ្មែរ movie មកចុច search មកតោះមកឃើញមកបងប្អូនបើសិនតែពេញចិត្តkeyword មួយណាចុច click លើហ្នឹងមកហើយយកទៅ copy ឬបងប្អូនពេញចិត្តទាំងអស់គឺយកពាក្យតែ copy មកបាទយើង click លើនេះមកវាមានកន្លែងនេះមួយ click ទៅវាបោទាំងអស់ហ្នឹងណាមកទាំងអស់តែមកយកពាក្យថា copy all តបពីយក copy all បងប្អូនយកទៅដាក់កន្លែងណាក៏បានណាឬខ្ញុំបង្កើតអានេះមកនេះកន្លែងនេះនេះបាទ text document នេះ text document មកបង្កើតវាមកបាទអញ្ចឹងអង្គងាយស្រួលបាទអាហ្នឹងរបៀបរក keyword មួយបាទនេះខ្ញុំគាត់បញ្យល់នេះយើងអាចចូលកន្លែងបាទ keyword youtube tool លេងតាមក keyword youtube tool free យ៉ាងមកចាញ់ហើយឥឡូវវាដល់យឺតហើយយើងមកចាំរវាបាទឥឡូវនេះមួយទៀតវិធីសាស្ត្រមួយទៀតគឺបងប្អូនចូលកន្លែងក្នុងនេះយើងសេពពាក្យថាឥឡូវយើងនិយាយពីឥឡូវនិយាយអំពីការបង្កើត channel មួយឲ្យល្បីមិនអញ្ចឹងហ៎អស់គ្នាការបង្កើត channel មួយឲ្យល្បីលឿនអញ្ចឹងយើងត្រូវស្វែងរក keyword យើងមកចាំយកអា keyword tool free មកញ៉ឹងណាយើងយកទៅទីហ្មងបាទអញ្ចឹងយកហៅ to make មានគូរៀងចាណាហុកជូលាមានណានៅក្នុងហ្នឹងpopular na channel ba popular channel youtube ba ខ្ញុំមកធ្វើវីដេអូមកបងប្អូនចាក់មកខាងទៅអស់ហ្នឹងមកបាទបន្តមកនេះបងប្អូននរគ្នានេះរបស់គាត់មួយឆ្នាំឥឡូវយើងចង់រកមកឥឡូវមកខែនេះជិះ this month អូខេនេះ grow your channel youtube on youtube ណានេះ10 popular youtube channel now that aren't for kindអូខេបងប្អូនអាចចុចបងប្អូនអាចចុចនៅកន្លែងទាំងហ្នឹងបាទអាចចុចនៅកន្លែងទាំងហ្នឹងបាទហើយនឹងទទួលបានkeyword ហើយបាទឥឡូវយើងចុចទៅនេះមួយចុះនេះគេហៅថា100ដុល្លារចុចនេះណាចុច50គេធ្វើម៉េច YouTube ដើម្បីធ្វើម៉េចអោះបាយចា
អញ្ចឹងបងសូមអធិស្ឋានដោយសារតែក្មេងវាលេងយូរយូរអញ្ចឹងអឺតើបងចុចលើនឹងថងហ្នឹងតើបងបងយើងចូលចុចមកដល់ហ្នឹងយើងចូលយើងចុចលើហ្នឹងមកហើយយកពាក្យថានេះ VU Pack Sur បាទ VU Pack Sur បាទអញ្ចឹងយើងចុចលើហ្នឹងមកបងរងចាំបន្តិចអញ្ចឹងការយក keyword ដោយមិនចាំបាច់ទៅរក keyword នៅគឺចង់ដឹងថា keyword ណាល្បីគេមកក្រុមនេះនេះអងនេះ keyword នេះបាទនេះដាក់ keyword បាទឃើញហ៎អញ្ចឹងខ្ញុំ copy យកត្រឹមនេះមកបាទពីត្រឹមមកមកយកមកដាក់នៅរបស់យើងមកដាក់ keyword របស់យើងមកអូខេដាក់ដាក់ keyword របស់យើងមកហើយជាការស្រាច់បាទហើយជាការស្រាច់នេះការរបៀបស្វែងរក keyword បាទដែលល្បីអ្នកមើលយីមើលអ្នកមើលច្រើនយីមើលដែរនេះអ្នកមើលអានិកពេលមួយអាទិត្យរាយ10 100 1000 10000ណា20000អ្នកជាងតែ24290អ្នកបាទហើយ review អ្នក like គាត់បាន762អ្នកបាទអ្នកមិនចូលចិត្តគាត់នឹងគឺ35អ្នកបាទអ្នក comment គាត់ច្រើនបាទនេះគឺថារបៀបស្វែងរក keyword ណារបៀបស្វែងរក keyword ដល់ធ្វើម៉េច keyword យើងឲ្យល្បីបាទអរគុណច្រើនសម្រាប់បងប្អូនអស់គ្នាដែលចូលមកទស្សនានៅក្នុងវីដេអូនេះបាទអរគុណច្រើនបាទសម្រាប់ការទស្សនារបស់បងប្អូនបាទជួយ Like Subscribe ខ្ញុំផងបាទអរគុណច្រើន